រឿងប្លែកទៀតហើយកូនកំលោះម្នាក់បានចេញពីរោងការទាំងគំហឹងក្បែរកូនក្រមុំស្រាប់តែសុំដំឡើងថ្លៃបណ្ណាកា 30000ដុល្លារបន្ថែមទៀតក្នុងថ្ងៃរៀបការពលរដ្ឋប្រទេសចិនបរិយាកាសរីករាយនៅក្នុងថ្ងៃរៀបមង្គលការមួយត្រូវបានរលាយបាត់មួយរំពេចក្រោយកូនក្រមុំបានទៀមទៀាប្រាក់ថ្លៃបណ្ណាការបន្ថែមនៅក្នុងថ្ងៃរៀបការគណៈការទៀមទៀាដោយអត់មានគម្រងຕົកនោះបានធ្វើឲ្យកូនកំលោះខឹងយ៉ាងខ្លាំងរហូតសម្ RAI ចាត់ដោះស្រាយតាមវិធីតែម្ដងយោងតាមការចោទផ្សាយរបស់បណ្ដាញពលរដ្ឋ The Tiger នៅព្រឹកថ្ងៃអង្គារទី20មិថុនានេះបានឲ្យដឹងថាហេតុការខាងលើនេះបានកើតឡើងនៅក្នុង ខេស៊ីឈិនភ្នាក់ខាងតបងប្រទេសចិនគណៈអត្តសញ្ញាណពិតប្រកាសអំរបស់កូនក្រមុំនិងកូនកំលោះមិនត្រូវបានគេបង្ហាញជាសាធារណៈទេប្រពភខាងលើបានបន្តថាមុនពេលរៀបការគ្រូសាខាងកូនកំលោះបានជូនប្រាក់ថ្លៃមណាកាគ្រប់ចំនួនទៅកាន់គ្រូសាខាងកូនស្រីរួចម្ដងហើយដូចនេះភ្នាក់គីខាងកូនកំលោះមិនបានត្រៀមប្រាក់សម្រាប់ចំណាយអវ័យបន្ថែមទៀតនោះទេសម្រាប់ការរៀបការយ៉ាងណាក្ដីនៅក្នុងពេលមួយដែលកូនកំលោះត្រូវទទួលកូនក្រមុំចេញពីរថយន្តដើម្បីដើរចូលនៅក្នុងកម្មវិធី និងមគលការស្រាប់តែមិត្តភ័ក្តិរបស់ស្រ្តីដែលជាកូនក្រុមមំបានប្រាប់ទៅការបានប្រោះជាកូនកំលោះថាគាត់ត្រូវទទួលប្រាក់បំណាការចំនួន200000យ៉ន់បន្ថែម កឹតជាប្រាក់ដុល្លារចំនួន27872ដុល្លារបន្ថែមទៀតតើបកូនក្រមុំប្រមដើចាញ់2រថយន្តដំបងឡើយកូនកម្លោះកឹតថាការទាមទារប្រាក់បន្ថែមនេះគឺគ្រាន់តែជាការនិយាយលេងប៉ុណ្ណោះដូចនេះគាត់ក៏បានព្យាយាមទៅអញ្ជើញកូនក្រមុំឲ្យចុះពីរថយន្តជាច្រើនដងតែកូនក្រមុំនៅតែបដិសេធមិនព្រមចាញ់ពីរថយន្តខណៈមានភ្នាក់ងារកិត្តិយសជាច្រើនអ្នកកំពុងរងចាំធ្វើការអបអរសាទរកូនកំលោះកូនក្រមុំទាំងពីររួម អរិយាប័តរបស់ស្រ្តីជាកូនក្រមុំបានធ្វើឲ្យប្រុសជាកូនគំឡោះមានអារម្មណ៍ខឹងយ៉ាងខ្លាំងហើយគាត់ក៏បានសម្រេចដោះចាញ់ពីកម្មវិធីមង្គលការនោះតែម្ដងទៅចាប្លែកមែនតើឲ្យកូនគំឡោះពិតជាខឹងនៅក្នុងថ្ងៃរៀបមង្គលការរបស់ខ្លួនដែលគិតថាគឺជាថ្ងៃជោគថ្ងៃជ័យបែជាថ្ងៃនេះត្រូវរលាយដោយសារតែការរៀបទីល័យបណ្ណាកាឡើងរហូតដល់ជិត30,000ដុល្លារ បើសិនជាថ្លៃមណាកាប៉ុន្មានគឺត្រូវតែនយាយគ្នាឲ្យហើយគេក៏បានរៀបចំឲ្យហើយដែរមិនគួរណាមកទៀមទាណនៅក្នុងថ្ងៃរៀបមង្គលការបែបនេះទៀតនោះឡើយចាអរគុណច рам ព្រមទាំងបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា